រឿងប្លន់ស្នេហ៍ភាគទី8បងទៅធ្វើការសិនទៅបន្ទប់មុនចាស់ពេលធ្វើការរួចបងនឹងនាំអូនទៅដល់លេងអ្នកកំឡោះទាញស្រីតូចមកចិត្តនឹងថាថ្ងាស់នាងខ្លាំងខ្លាំងដោយដែលធ្វើមករហូតចាស់ដាលីមិនដឹងឆ្លើយអ្វីទើបតបទទួលដល់ការស្ដាប់បង្កប់លីអូណេញញឹមស្រស់ពេលឃើញថានាងក្រមុំចិត្តត្រជាក់ហើយក៏មិនធ្វើមុខកញ្ញើដាក់ទៀតសម្រាប់ទៅស្រីស្អាតបាននឹងឆាប់មកវិញចាប់បានអីពិសេសដែរទេគេសួរយ៉ាងយកចិត្តទុកដាក់តែក៏ធ្វើឲ្យមនុស្សស្រីម្នាក់ទៀតបង្ខំចិត្តញញឹមទាំងដាក់បេះដូងកំពុងប្រេះបាយជាចម្រៀកសាន់ត្រាហឹងតែជាប្រឹបភ្នែកមិនចង់ស្ដាប់សម្ដីដាស់លីអូណេប្រាប់ដាលីដឹកដីស្រឡាញ់នឹងការយកចិត្តទុកដាក់បើសួរថាឈឺចាប់ទេពេលបារម្ភដល់ខ្លួនឯងលងស្រឡាញ់រហូតមកមិនមើលមុខហើយមើលទៅឆ្លក់វង្វេងនឹងស្រីផ្សេងនៅចំពោះមុខបែបនេះតែនាងក៏ត្រូវធ្វើខ្លួនឲ្យធម្មតាដើម្បីបាននៅក្បែរគេដូចមុននាងមើលលីអូណេប្រាប់ដាលីយឺតៗនឹងដើរតាមយ៉ាងស្ងៀមស្ងាត់ហើយគេក៏ដាប់បំបាញ់ទៅមកខាងទៀតជាមួយដាមៀនខណៈដានាងនៅឯការគ្មានអ្នកក្បែរកន្លងមកធ្លាប់មានមោទនភាពចំពោះខ្លួនឯងថាជាមនុស្សស្រីរឹងមាំនិងអង់អាចមានជំហរដល់ខ្លួនឯងតែងតែមានខ្សែភ្នែកនឹងពាក្យសរសើរជាច្រើនប្រាប់ថានាងពូកែរឹងមាំមិនបាច់ពឹងពាក់អ្នកណាជាបែបបត់របស់មនុស្សស្រីសម័យថ្មីតែអ្នកណាទៅដឹងថាពេលនេះចង់ធ្វើដូចជាដាលីវិញជាមនុស្សស្រីទៅច្រឡងទន់ខ្សោយដែលជួយខ្លួនឯងមិនបានបើគិតថាគ្រាន់តែជុំខាត់ទឹកភ្នែកញាក់ញាក់ដាក់មនុស្សប្រុសពូកែហើយខ្លាចជាអ្នកឈ្នះនោះកំសង្ឃឹមអសោះខ្ញុំស្អប់មនុស្សដូចនាងបំផុតសាន់ត្រារងូរងោពេលដើរតាមក្រោយដាលីយ៉ាងស្ងៀមស្ងាត់ដើរកំពុងដើរចុះចន្ទាប្រហែលជា10កាំ13ចេញពីហាងត្រឡប់ទៅសន្តាគារដែលនៅទល់មុខមានខំថ្មីគ្រឹកគ្រឹកដែលការគុំគួនបន្តពីនោះក៏ធ្វើពុតជាស្រេចធ្ងោហើយដើរត្រេតត្រតធ្វើឲ្យអ្នកដាដានាំមុខងាកមកមើលដល់ការតាក់ស្លុតនាងសាន់ត្រាកាត់អីសម្លេងរបស់ដាលីធ្វើឲ្យលីអូណេនឹងបានមានដាដាតាមនៅមិនឆ្ងាយប៉ុន្មានងាកមើលប្រហែលបានលើឈ្មោះសាន់ត្រាដែលជាជំនួយការលេខាតែរូបភាពដែលឃើញបាយជាមិនមែនជារូបភាពដាក់ដាលីចូលទៅជួយអ្នកដាងងឹតមុខដាត្រេតត្រតដោយដាគួប៉ុន្តែវាខ្លាចជារូបភាពដាក់ដាលីច្រានសាន់ត្រាឲ្យដួលរមៀតធ្លាក់ពីលើចន្ទាមួយទំហឹងជំនួសវិញដាលីអូនធ្វើស្អីលីអូណេស្រែកអស់សម្លេងព្រោះរូបភាពដែលឃើញនោះធ្វើឲ្យយល់ច្រឡំយ៉ាងខ្លាំងខ្ញុំអត់ទេដាលីប្រាប់ដល់សម្លេងញ័រនាងភ័យឡើងទន់ជង្គង់សឹងតទប់ខ្លួនមិនចាប់ពេលនេះសាន់ត្រាធ្ងន់នៅលើអត់នឹងមានឈាមហូរគូឲ្យខ្លាចលីអូនាងហូរឈាមដាលីយំដល់ការភ័យខ្លាចលីអូណេនឹងដាមៀនក៏រត់ទៅមើលយ៉ាងរហ័សយ៉ាប់ហើយទាំងលីអូណេនឹងដាមៀនចូលទៅជួយលើករាងកាយរបស់សាន់ត្រាយ៉ាងប្រុងប្រយ័ត្នរឿងដល់កើតឡើងធ្វើឲ្យគ្រប់គ្នាយល់ដូចគ្នាថាមានអ្វីកើតឡើងចំពោះស្រីម្នាក់នោះឈាមលីអូឈាមនាងក្របំលឹកដាក់ខ្ទប់មាត់ឈាមហូរតាមជើងរបស់សាន់ត្រាមិនឈប់ក្លិនឆ្អាបរបស់ឈាមធ្វើឲ្យដាលីចង់ខ្ចោះគូដាលីទៅបន្ទប់សម្រាប់មុនទៅបងនាំសាន់ត្រាទៅមន្ទីរពេទ្យលីអូណេប្រាប់ដាច់ចិត្តអន្តេសាកាន់តែឃើញឈាមក៏កាន់តែមិនស្រួលចិត្តចាឆាប់នាំនាងទៅដាលីប្រាប់ដែរសម្លេងញញួរឃើញដាមានក្រវិដៃហើយតាក់ស៊ីនៅមុខសន្តាគារល្មមមិនយូរប្រហែលពួកគេទាំងបីក៏ចូលទៅក្នុងតាក់ស៊ីបាត់ទឹកឲ្យដាលីលួសពលឹងតម្នាក់ឯងនាងអោនមុខមើលឈាមលើអត់ហើយក៏មិនស្រួលចិត្តព្រោះដឹងថាសន្ត្រាកំពុងមានផ្ទៃពោះឬនេះអាចនឹងប៉ះពាល់ដល់ក្មេងក្នុងពោះបាននាងខ្លាចដល់ថ្នាក់ទឹកភ្នែករលីងរលងព្រោះក្រែងថាខ្លួនឯងខ្លាចជាមូលហេតុធ្វើឲ្យស្រីម្នាក់នោះត្រូវរលូតកូន
មានខ្សែភ្នែកជាច្រើនគូមើលមកនឹងខ្សឹបខ្សៀវគ្នានាំគ្នាភ័យមិនតិចចំពោះរឿងដែលកើតឡើងដាលីក៏តាំងចិត្តចូលបន្ទប់ដែលសារតែមានអារម្មណ៍ថាងងឹតមុខខ្លះហើយតែពេលដើរបានមិនប្រមាណជំហាននាងក៏ចាប់ផ្ដើមត្រេកត្រោតហើយក៏សន្លប់មួយរំពេចអ្នកដែលនៅក្នុងហេតុការណ៍នាំគ្នាស្រែកដល់ការភ័យខ្លាចនឹងចូលទៅជួយរឿងតូចដួលសន្លប់ដល់គូឲ្យខ្លាចកណ្ដាលសម្លេងស្រែកជេរចាច់របស់អ្នកដែរនៅជុំវិញលីអូណែលនៅតែមានអារម្មណ៍មិនសប្បាយចិត្តដែលឃើញជំនួយការលេខាដូចជាសានត្រាដួលនៅចំពោះមុខថែមទាំងរូបភាពនោះដូចជាដាលីច្រាស់នាងឲ្យធ្លាក់ទៀតផងគេដឹងថាមិនគួរគិតអ្វីបែបនោះតែក៏គិតរឿងផ្សេងមិនបានដល់មានកំពុងតែពិជាការណាត់ព្រោះឯកសារនឹងការកំណត់ការងារមួយចំណាយនៅជាមួយនឹងអ្នករបួសដែរដាលីមិនបានធ្វើទេមិនទេលីអូណែលស៊ូមិនសប្បាយចិត្តសោះដែលដឹងថានារីក្នុងចិត្តជាអ្នកធ្វើបាបសានត្រាដល់ថ្នាក់ចិញ្ចៀមបែបនេះតែមិនមែនទេបាត់ឆ័យរបស់ខ្ញុំគ្មានចរិតបែបនោះនាងមិនមែនជាមនុស្សបែបនោះរាជសីកំឡោះនិយាយដល់ភាពមឹងម៉ាត់គេដឹងច្បាស់ថាដាលីមិនដឹងខ្យល់អីខ្លាំងប៉ុណ្ណាថ្នាក់ត្រូវអាប់ត្រូវលុកលាន់ក៏មិនដឹងអីផងក៏ឡងមកនៅជាមួយនាងក្រវ៉ង់រហូតមិនថាយ៉ាងណាក៏ជឿថានាងមិនមែនជាស្រីបែបនោះដាមានញញឹមយកស្រាប់ចំពោះសន្តិរបស់ចវៃព្រោះដឹងថាស្រីតូចដែលចវៃប៉ុនប៉ងនោះជាមនុស្សយ៉ាងម៉េចមើលស្ថានភាពមានកាមេរ៉ាសវត្ថិភាពខ្ញុំគិតថាសិនយ៉ារីតាសិនយ៉ារ៉ាមិនបានធ្វើរឿងបែបនោះទេបារម្ភតែសន្ត្រានឹងហើយមិនដឹងថាកូនក្នុងផ្ទៃយ៉ាងម៉េចទេយើងប្រហែលជាបានតែអធិដ្ឋានឲ្យក្មេងក្នុងពោះមានសុវត្ថិភាពមែនហើយលីអូណាយូស្រាប់ប្រកាសណាស់ថាបារម្ភពីសុវត្ថិភាពរបស់សន្ត្រានិងក្មេងក្នុងពោះដូចគ្នាពេលវេលាកន្លងទៅទៅគ្រូពេទ្យឲ្យផ្លាស់សន្ត្រាចេញពីបន្ទប់សង្គ្រោះបន្ទាន់បានឲ្យជួយក្មេងក្នុងពោះបានដូចគ្នាយ៉ាងម៉េចហើយលីអូណាដើរទៅសួរគ្រូពេទ្យដល់ការបារម្ភហើយជាគណៈតែមួយដែរអ្នកជំងឺក្រែអ្នកជំងឺត្រូវរញចាញ់ពីបន្ទប់សង្គ្រោះបន្ទាន់ល្មមអ្នករងគ្រោះមានសុវត្ថិភាពតែត្រូវសម្រាប់ព្យាបាលមើលអាការៈមួយរយៈទៀតមិនដឹងថាលោកជាស្វាមីរបស់អ្នកជំងឺឬអត់គ្រូប៉ែនសួរធ្វើឲ្យសន្ត្រាញញឹមដល់ការសប្បាយចិត្តទោះជាអស់កម្លាំងខ្លាំងក៏ដោយនេះនឹងច្បាស់ថានឹងបានលើពាក្យបដិសេធពីលីអូណែលតែពេលនេះមានអារម្មណ៍សប្បាយចិត្តដែរមានអ្នកយល់ថានាងជាភារកិច្ចរបស់គេអត់ទេខ្ញុំជាចៅហ្វាយរបស់នាងយើងមកធ្វើត្រាក់ទីនេះមិនមែនជាអ្នកនៅក្រុងនេះទេលីអូណែលឆ្លើយគ្រូពេទ្យក៏ងក់ក្បាលទទួលហើយចង់ជួយសរសេរប្រវត្តិរូបអ្នកជំងឺឲ្យបន្តិចផងហើយនាំទៅបន្ទប់សម្រាប់ព្យាបាលបន្តបានបាទដែលមានតបទទួលតាំងចិត្តធ្វើជាអ្នកចាត់ការឬឯកសាររបស់សន្ត្រាដល់ខ្លួនឯងពេលចាត់ការរឿងនេះរួចហើយទាំងលីអូណែលនិងដាមៀនក៏ដើរក្បែរក្រែរញរបស់សន្ត្រាអ្នករងរបួសសម្លឹងមើលអ្នកកំឡោះដែរដើរនៅក្បែរដាច់ចិត្តរីករាយព្រោះឃើញបានច្បាស់ថាគេព្រួយបារម្ភចំពោះនាងខ្លាំងប៉ុណ្ណាដាលីមិនបានច្រណែននាងទេលីអូណែលសួរសន្ត្រាក៏ត្រូវឆ្លើយដើម្បីរក្សាគុណសម្បត្តិរបស់ខ្លួនព្រោះកັບប៉ុតទៅដាលីមិនបានធ្វើអ្វីនាងជានាងទៅវិញទេដែលធ្វើពុតជាដួលមានបំណងឲ្យរលូតកូនហើយទទួលបានការណាត់ពីចៅហ្វាយកំឡោះតែវាបាយជាផ្លាត់ព្រោះមិនដូចអ្វីដែលសង្ឃឹមទុកអត់ទេខ្ញុំដូចខ្លួនឯងសង្ស័យងឹតមកព្រោះតើបតែធ្វើដំណើរមកដល់នាងឆ្លើយឲ្យព្យាយាមធ្វើខ្លួនឯងមើលទៅទន់ខ្សោយនឹងគួរឲ្យអាណិតខ្លាំងបំផុតពេញមួយជីវិតដែលកន្លងមកនេះមិនធ្លាប់ធ្វើខ្លួនបាត់នេះតើបតែបានដឹងថាការធ្វើខ្លួនទន់ខ្សោយធ្វើឲ្យខ្លួនឯងមិនកើតអាចតែទាញចាំអារម្មណ៍ពីមនុស្សប្រាប់បានល្អថ្នាក់នេះអត់គិតដល់ស្រីម្នាក់ទៀតមិនបានអ្នកដែលមនុស្សក្បាលលីអូណែលរយៈពេលត្រឹមមិនយូរប៉ុន្មានតែឆក់យកបេះដូងនិងខ្សែភ្នែករបស់គេដល់ថ្នាក់មិនសល់កន្លែងដែលអាចឲ្យអ្នកផ្សេងជ្រៀតជ្រែកបានគឺប្រហែលជាចឹងហើយដាលីក៏មិនសូវស្រួលខ្លួនមិនធ្លាប់គិតអាក្រក់ទៅលើអ្នកណាលីអូណែលថាធ្វើឲ្យស្នាមញញឹមរបស់សាន់ត្រាលេចបាត់បន្តិចម្ដងព្រោះគេជឿជាក់លើដាលីខ្លាំងណាស់ចាខ្ញុំខកខ្លួនឯងដែល
មិនចេះប្រយ័ត្នឲ្យខ្លាំងជាងនេះសន្ត្រាព្យាយាមនិយាយដល់សម្ដីសក្ដិសិទ្ធិបំផុតតាមដែលអាចធ្វើបាននាងមិនបាននៅខ្លួនមួយទៀតទេយ៉ាងណាក៏មើលថែខ្លួនឯងផងអ្នកជិះចវាយប្រាប់សន្ត្រាក៏ញញឹមគិតចូលខាងខ្លួនឯងថាសម្បត្តិភាពរវាងនាងនឹងគេអាចដំណើរការយ៉ាងល្អតែស្នាមញញឹមរបស់សន្ត្រាក៏ត្រូវរលាយបាត់ម្ដងទៀតពេលសក្ដិលីអូនេះក៏ដកខ្លួនចេញឆ្ងាយហើយដើរទៅផ្លូវមួយទៀតនាងព្យាយាមងើបក្បាលមើលហើយបានឃើញដាលីតែមិនដឹងថាមកនៅក្នុងមន្ទីរពេទ្យមួយនេះបានយ៉ាងម៉េចដាច់ឆេះលីអូនេះអត់ទៀតដល់ការភ័យខ្លាចគេចូលទៅចិត្តហើយអបស្រីទៅចាប់ពេលឃើញថាថ្ងៃរបស់នាងមានបងរំរបួសមានរឿងអីក៏ឡើងគេថាហើយក៏ជួយគ្រីឲ្យនាងដើរមកជាមួយខ្ញុំងឹតមកមានអ្នកជួយនាំមកមន្ទីរពេទ្យមិនស្មានទេថាជួបលោកនៅទីនេះដាលីប្រាប់ដល់សម្ដីខ្សែខ្សែដើរត្រូវត្រូវព្រោះទៅវិលមុខនាងតើបតែប្រាប់អគុណអ្នកដែលមានចិត្តជួយនាំមកមន្ទីរពេទ្យហើយតាំងចិត្តត្រឡប់ទៅសន្តិគមសម្រាប់ដល់ខ្លួនឯងតែបែរជាមកជួបលីអូនេលនាងសន្ត្រាយ៉ាងម៉េចហើយសម្ដីសើទន់សួរខណៈដែលមកដល់មុខបន្ទប់សម្រាប់ព្យាបាលលំមំមានសុវត្ថិភាពទាំងម្ដាយនិងកូនគ្មានអីត្រូវបារម្ភលីអូនេលជាអ្នកឆ្លើយជំនួសដាលីក៏ធូរទ្រង់បន្តិចព្រមមិនចឹងនាងប្រកាសជាមានអារម្មណ៍មិនល្អយូរទៀតពេលចូលមកដល់ខាងក្នុងហើយឃើញរាងកាយរបស់សន្ត្រានៅលើក្រែដាលីក៏ដកដង្ហើមធំតែការធូរទ្រង់ចាំបាច់អ្នកជំងឺក៏មិនពេញចិត្តសោះព្រោះតាំងចិត្តនិយាយឲ្យលីអូនេលយល់ច្បាស់ថានាងមិនហ៊ានបន្ទោសថាជាកំហុសរបស់ដាលីតែខ្លាចជាថាអ្នកកំឡោះជឿចិត្តដាលីបែបមិនស្ទាក់ស្ទើរសូម្បីតែបន្តិចធ្វើឲ្យនាងមានអារម្មណ៍ទៅចិត្តខ្លាំងណាស់ល្អហើយមើលថែខ្លួនឯងឲ្យល្អដាលីប្រាប់អ្នកជំងឺប្រាប់អារម្មណ៍ពិតមែនតែក្នុងអារម្មណ៍របស់សន្ត្រានោះចេញជាពាក្យដេញមិនឲ្យចូលទៅរញ៉ៃរញ៉ៃជាមួយលីអូនេលទៀតអើកិនសន្ត្រាតបដែលខានមិនបានអញ្ចឹងខ្ញុំទៅមុនហើយលីអូនេលប្រាប់ពេលឃើញថាជាមួយការលេខាមិនបានកើតអ្វីទើបតាំងចិត្តនាំដាលីត្រឡប់ទៅសម្រាប់ប្រពៃនេះនាងក្រមុំក៏មានរបួសចង់មើលថែប៉ះពើអ្វីដែលមិនបាននៅជាមួយគ្នាធ្វើឲ្យនាងរបួសប្រកបណាស់ថាមិនថាជារឿងតូចរឿងធំប៉ុណ្ណាបើសិនជាវាកាត់ឡើងចំពោះផ្កាដាលីគេនឹងមិនព្រមបដាឲ្យវាកន្លងផុតជាដាច់ខាតអញ្ចឹងបន្តិចទៀតខ្ញុំនឹងទៅធ្វើធរៈនៅក្រុមហ៊ុនដឹកជញ្ជូនខ្លួនឯងដែលមានការសំណុំឯកសាររបស់សន្ត្រាហើយប្រាប់លីអូនេលអញ្ចឹងខ្ញុំទៅធនាគារទៅចុះលីអូនេលប្រាប់ដល់ការសម្រេចចិត្តឲ្យបំភ្លេចរឿងសន្ត្រាទាំងស្រុងអ្នកដែលត្រូវគេបំភ្លេចឆ្លោះទឹកមុខមិនស្មានថាខ្លួនឯងគ្មាននៃអ្វីចំពោះចង្វាយតតទៅសោះពេលដាក់ដាលីមកដល់គ្រប់គ្នាមើលទៅមិនបារម្ភពីនាងក្រៅតែពីរឿងការងារដាច់ឆេះទៅទៀតបងជួនទៅស្ថានភាពទៅចាស់អើយឈឺខ្លួនទៀតហើយនេះកំឡោះនិយាយដល់ការបារម្ភនឹងមើលមកស្រាប់ដាក់អារម្មណ៍នឹងខុសដំបងយល់ថាដាលីច្រានសន្ត្រាក៏មានអារម្មណ៍ចាប់ខ្លាំងទៅហើយនេះត្រូវមិនដឹងថានាងឈឺខ្លួនខណៈដែលមិនបាននៅជាមួយគ្នាទៀតក៏កាន់តែឈឺចិត្តខ្លាំងឡើងខ្ញុំទៅជាមួយលោកបានទេដាលីសុំព្រមមិនចង់នៅម្នាក់ឯងទៀតលីអូនែលមើលមកទៅគួរឲ្យស្រឡាញ់ដល់ការពិចារណាឃើញថានាងក្រមុំមានទឹកមុខប្រកបប្រជាទៅព្រមងក់ក្បាលតែមិនឈឺរបួសទេឬគេសួរដល់ការបារម្ភលើកដៃអោបស្មានាងចាប់មិនព្រមឲ្យទៅណាឆ្ងាយគ្មានអីធ្ងន់ធ្ងរទេអ្នកស្ដាប់ក្រវិក្បាលមិនចង់ឈឺប៉ុន្មានហើយក៏ងាកទៅមើលសន្ត្រាម្ដងទៀតខ្ញុំតែសិនហើយមានការអីនិយាយជាមួយដាមៀនបានគេងាកទៅមើលលេខាធ្វើឲ្យដាមៀនដល់ថ្នាក់ភ្ញាក់ព្រឹកមើលទៅប្រហែលជាលងចំពោះអ្នកនាងដាលីខ្លាំងហើយទៅបានជាធ្វើបែបនេះដាមៀនគិតក្នុងចិត្តតែក៏មិនបានបដិសេធអ្វីសន្ត្រាញញឹមទទួលដល់គិតមិនផុតទាំងដែរពេលនេះកំពុងតែប្រេះស្រាំហឹងតែជាប្រើភ្នែកស្ដាប់អ្វីមិនដឹងរឿងព្រោះតែសម្ដីបែកដងលុតដុកដាក់បន្លប់សម្ដែងគ្រប់យ៉ាងអស់ពេលគ្រប់គ្នាចេញពីបន្ទប់សម្រាប់ហើយក៏បដូរជាសម្ដីសង្វេគសម្ដីយំសង្វេគនឹងខ្លួនឯងដែរមិនធ្លាប់មានអ្នកណាព្រួយបារម្ភដោយចិត្តស្មោះនាងយំខ្សឹកសួរស្អប់មនុស្សស្រីម្នាក់នោះអ្នកដែរចូលមកហើយធ្វើឲ្យលីអូនេផ្លាស់ប្ដូរទាំងស្រុងមិនសល់សភាពអីសូម្បីតែបន្តិចបានត្រឹមតែចេះដាក់បដាសាសដាលី
ដែលមើលទៅគ្មានចំណាយពាក់ព័ន្ធអ្វីសោះខ្ញុំមិនចង់ចាញ់ឯងខ្ញុំស្អប់ឯងសាន់ត្រានិយាយខ្សេះខ្សេះបែបអស់កម្លាំងពវៀនពោះតាំងក៏រមូលនៅឈឺខ្ទប់ខ្ទប់លើកដៃទះតប់ពោះខ្លួនឯងខ្លាំងខ្លាំងសង្ឃឹមថាឲ្យក្មេងក្នុងផ្ពោះរលីងបាត់និងបានប្រាភៀវគួរអណិតនោះចង់ចាត់លីអូណាចាប់ដោយដាស់សង្ឃឹមទុកខ្ញុំមិនព្រមទេលីអូណាណាំដាលីមកជាមួយហើយគិតថាខ្លួនឯងធ្វើត្រូវហើយដណ្ដាំនេះមកបាក់ភ្នែកបាក់ទៅជៀកនៅខាងក្រៅភៀវស្រស់ស្រាយរបស់នាងក្រមុំចាប់ផ្ដើមត្រឡប់មកវិញហើយបន្តពីឃើញត្រឹមតែភៀវមួយម៉ោងគ្រប់ពេលគេទៅធនាគារធ្វើរឿងជាច្រើនដាស់ស្រីទៅក៏អង្គុយចាំដែរដាលីរំភើបរីករាយដូចក្មេងតូចដែលភ្ញាក់ផ្អើលនឹងការបានចេញទៅដោះលែងខាងក្រៅជាលើកដំបូងនាងញញឹមស្រស់ញញឹមស្រស់ស្រាយគ្រប់ពេលពេលគេធ្វើធរៈរួចក៏ចាប់ផ្ដើមញាក់ញក់ដល់ការអោបចង្កឹះនៅកំឡោះព្រះធាតុអាកាសរៀងត្រជាក់តិចតួចតើបនៅក្នុងរវឹងដៃរបស់គេពេញដល់ការពេញចិត្តរបស់ឈឺខ្លាំងទេលីអូណាថាក៏បាននឹងអោបនាងទៅក្នុងរវឹងដៃទើបតែដឹងថាទោះជាដាលីមិនបានមានចំណេះដឹងរឿងមុខជំនួយណាដោយសន្ត្រាសោះតែក៏ធ្វើឲ្យគេមានកម្លាំងចិត្តនិងគ្មានអារម្មណ៍ហត់នឿយឬធុញទ្រាន់សូម្បីតែបន្តិចអត់ទេហើយលោកតាណាបន្តឬដាលីសួរដល់រឹកពីអស់ក៏ខឹបក៏ខប់សឹកខឹមថានឹងបានដើរលេងបន្តលីអូណាបានតែសាយប្រដឹងតាន់គំនិតរបស់នាងក្រមុំអស់ការងារហើយល្ងាចនេះទៅរកអីឆ្ងាញ់ឆ្ងាញ់ញ៉ាំជាមួយគ្នាល្អជាងប្រះថ្ងៃនេះគេធ្វើធរៈនៅមន្ទីរពេទ្យឲ្យសន្ត្រានិងធ្វើឯកសារបន្តនៅធនាគារតើពេលវេលាអស់យ៉ាងរហ័សដឹងខ្លួនម្ដងទៀតក៏ប្រលប់ហើយអាចចង់តែញ៉ាំនៅសន្តិការក៏បានលោកប្រហែលជាចង់សម្រាកហើយដតឆែរបស់បងចង់សម្រាកច្រើនជាងទៀតដឹងល្វើយហើយនឹងគេសាក្នុងបំពង់កោដាលីក៏ងក់ក្បាលទទួលអាចចង់ទៅវិញល្អជាងលីអូណែលអាប់ចង្កេះនាងសពដើរទៅសន្តិការក្នុងពេលបន្តពេលមកដល់លីអូណែលក៏ត្រូវរងចាំបើកុលឯកសារបន្តឲ្យដាមៀននៅឡប់ពីទៅប្រាប់ឲ្យដាលីទៅបន្ទប់មុនស្រីតើចាប់ផ្ដើមងប់ងុយគួរឲ្យស្រឡាញ់គួរឲ្យអាណិតណាស់ក្នុងខ្សែភ្នែកអ្នកមើលឡើងតែចាំទៅបន្ទប់មុនទៅបងចាំតាមានសិនហើយចាំទិញរបស់ញ៉ាំទៅឲ្យគេប្រាប់ដល់ក្ដីស្រឡាញ់ព្រោះស្រីតូចមើលទៅអស់កម្លាំងខ្លាំងណាស់ទៅដាលីដើរទៅងប់ងុយចូលចិត្តដាយុនឡើងទៅមុខដល់មានខ្សែភ្នែកពោះជួក្រៀមរបស់លីអូណែលមើលតាមដល់ក្ដីស្រឡាញ់នឹងព្រួយបារម្ភដាលីឈឺក្បាលខ្ទឹកខ្ទៅកាន់តែខ្លាំងនាងឆ្លៀកក្បាលបន្តពីនោះក៏ដើរចេញពីចិត្តដាយុនដោយសភាពសើសើខំទប់ខ្លួនដល់ទៅដល់បន្ទប់ដល់ភៀកងុកងុយកំពុងតែប្រឹងសើខិកាត់នៅមុខទ្វារតែទ្វារបន្ទប់ក៏បាក់មុនទៅហើយនាងភ្ញាក់ប្រាស់ស្វាងងុយចេះពេលដឹងខ្លួនភ្លាមថាមកខកបន្ទប់នាងប្រាប់មានអារម្មណ៍ថារាងកាយព្រឺសបខ្ញាក់ខ្ញាក់ពេលឃើញបរិសវ័យកណ្ដាស់មានក្រអាញ់និងធំក្លិនស្រាឲ្យហួងលេលំនឹងខ្ចាត់ដង្ហើមមិនខុសទេចូលមកចូលមកបរិះវ័យកណ្ដាស់និយាយដាស់សំនឹងគងូហើយស្រវះចាប់កោដៃរបស់ដាលីចាប់ធ្វើឲ្យនាងក្រមុំស្រែកដោយការតក់ស្លុតភ្លាមអត់ទេលេងលេខ្ញុំបេះដូងរបស់នាងដូចត្រូវកន្ត្រាក់មួយទំហឹងដាលីព្យាយាមរលាស់ដៃចេញពីការក្តោបតែអ្នកម្ខាងទៀតចាប់មិនលេងហើយអូសចូលបន្ទប់ព្រមទឹកបាត់ទ្វារតាមពីក្រោយភ្លាមលីអូជួយផងលីអូលីអូនៅធ្វើដំណើរមកដល់បន្ទប់ហើយក៏លើកដៃគោះទ្វារប្រកាសដាក់ប្រាក់បើកបន្ទប់និងបើកភ្លើងនោះឲ្យដាលីទៅហើយដេកលក់ហើយឬអត់អ្នកកម្លោះរងូរងោមម្នាក់ឯងអត់បារម្ភមិនបានព្រោះនាងក្រមុំឈឺខ្លួនតែក៏នៅរងរុះចង់ចាញ់ទឹកខាងក្រៅដែរដាត់ឆេះបើទ្វារឲ្យបន្តិចកាត់អីឬអត់សំលេងក្រលួស្រែកសួរចាប់ផ្ដើមជ្រួញចចាំព្រោះខាងក្នុងស្ងាត់ជ្រាបដល់ថ្នាក់គូឲ្យខ្លាចដាត់ឆេះបើទ្វារឲ្យបន្តិចលោកនេះលីអូណែលលើកដៃទ
ះទ្វារហៅតែក៏ដោយដើមខាងក្នុងគ្មានសម្លេងអ្វីទាំងអស់កែភ្នែកពលជូក្រៀមវាទៅមើលជុំវិញព្រោះបាត់ដាលីមិនបើកទ្វារគេប្រកាសជាត្រូវសុំកូនសាពី front របស់សន្តាគារមិនចង់ប្រហែលចូលទៅមិនបានហើយភ្លាមភ្លាមនោះឯងគេក៏ឃើញកាត់ធ្លាក់នៅមុខបន្ទប់ក្បែរដែលវានៅកល់ទ្វារមិនឲ្យបិទជិតលឺអនៅអានរើសព្រមទាំងមហាទ្វារបន្តិចគិតថាប្រហែលជារបស់អ្នកបន្ទប់ក្បែរដែលធ្វើជ្រុះគេប្រឹងមហាម្ចាស់បន្ទប់តែក៏ត្រូវជួយចិញ្ចាំទៅឃើញលេខលើកាត់ច្បាស់វាជាលេខបន្ទប់ដែលគេជួលនឹងបានលឺសម្ដីលោណាពីខាងក្នុងដែរលឺអនៅបាក់ភ្នែកធំធំរុញទ្វារចូលទៅហើយញើសក៏ហូរសស្រាក់ភ្លាមទាំងដែលអាកាសធាតុត្រជាក់ស្រេបគេមើលឆ្វេងមើលស្ដាំតាមសម្ដីតែបានលឺហើយឃើញច្បាស់ថាបារម្ភអ្នកកំពុងតែត្រូវពីលើមនុស្សម្នាក់នៅលើឥដ្ឋរួចចសៃកំឡោះមិនគិតអីទាំងអស់សម្ដៅទៅតាត់បារម្ភមានកាអាញ់ធ្វើឲ្យបារម្ភម្នាក់នោះភ្ញាក់ព្រឹតព្រមទាំងធ្ងន់ដល់ការឈឺចាប់អែងលឺអូននៅធ្ងន់ដល់ការគំគួនហើយក៏ងាកទៅមើលរៀងទៅដាក់ដៃចំកៅខ្លួនលើឥដ្ឋហើយធ្ងន់ខ្សែខ្សែគ្រប់ពេលព្រមទាំងលើកដៃក្តាប់ពោះហាក់ដូចឈឺចាប់ខ្លាំងបាត់ឆេះលឺកំឡោះនិយាយញយៗហើយក៏ជួយលើកឲ្យដាលីក្រោកលីអូដាលីយំហ៊ូទៅឃើញមុខរបស់អ្នកកំឡោះនាងស្ទុះអោបគេដល់ការភ័យខ្លាចរាងកាយញូទៅត្រូវចំណែកលីអូនេក៏ខំស្គៀមណែនគេងាកទៅមើលម្ចាស់បន្ទប់ដាក់ដេកនៅលើឥដ្ឋយកដៃក្តាប់ចំណុចពិសេសរបស់ខ្លួនចាប់វាស្រាកខោចេញហើយសតើត្រឹមតែអកប៉ុណ្ណោះកាន់តែឃើញអារម្មណ៍ក៏កាន់តែពុះកញ្ជ្រោលឬចសៃកំឡោះមិនធ្លាប់ខឹងខ្លាំងបែបនេះចង់ចូលទៅតាត់ជាច្រើនជើងទៀតឲ្យសំចិត្តតែពេលនេះដាលីនៅលោះប្រលឹងនឹងយកមិនឈប់ទៅធ្វើបែបនោះមិនបានលីអូជួយផងមកទៅប្រមានលើដើមទ្រុងធំទូលាយធ្វើឲ្យទ្រុងអាក្រសេះរបស់គេសាមខ្ញុំខ្លាចរឿងការរបស់នាងញក់ដូចកូនសត្វធ្លាក់ទឹកសម្លៀកបំពាក់របស់របាញ់នឹងទក់ទីដូចជារមៀលជាច្រើនត្រឡប់លេចឲ្យហើយមកត្រង់នេះសិនអូនសំឡាញ់លីអូននៅគ្រាស្រីតូចចាញ់ឆ្ងាយពីមនុស្សចិត្តអាក្រក់តែគេក៏ត្រូវខំបបោមាត់ដាញោរបស់ខ្លួនជួយរៀបចំសម្ពុតរបស់នាងក្រមុំឲ្យសំសួនកាន់តែធ្វើឲ្យដាលីយំព្រោះតែការភ័យខ្លាចដាច់ឆេះកុំចឹងអីកុំយំចេញមកសិននៅកំឡោះសង្កេតថ្មិញងាកទៅមើលបរោះចិត្តអាក្រក់ដែរនៅដេកដកដង្ហើមដង្ហក់ព្រោះទាំងចុកទាំងឆ្អល់ទាំងអស់កម្លាំងនៅលើឥតជឿជាក់ថាយ៉ាងណាក៏វាក្រោកមិនរួចភ្លាមភ្លាមទេគេគ្រាដលាចេញមកដល់មាត់ទ្វារហើយក៏ទេរកមនុស្សចំណិតភ្លាមព្រមទាំងដោះស្បែកជើងខៀងទ្វារមិនឲ្យបាត់ចិត្តមិនចឹងវានឹងចាក់សោដោយស្វ័យប្រវត្តិព្រោះគេនៅមានរឿងដែលត្រូវត្រឡប់មកជម្រាបបញ្ជីជាមួយមនុស្សចង្រៃដែលអង្អាចមកធ្វើបាបកំពូតដួងចិត្តរបស់គេដាមីមិនបានទទួលទូរស័ព្ទធ្វើឲ្យលីអូណែលមួម៉ាយយ៉ាងខ្លាំងគេទាំងលួងលោមទាំងគ្រាឲ្យស្រីតូចចូលបន្ទប់ដាច់ឆេះចាំប្តីត្រង់នេះសិនដៃធំក៏សាប់ថ្ពាល់នាងជួយចាំចាប់ពេលឃើញថាគេមាត់របស់នារីក្នុងដួងចិត្តបាយចិញ្ឈាមរាងកាយចាំតែមិនគួរឲ្យអភ័យទោសដល់អ្នកធ្វើគេត្រូវខំស្គៀមទប់អារម្មណ៍និងប្រាប់ដាលីដល់សម្លេងផ្អែមល្ហែមមិនឲ្យនាងភ័យខ្លាចជាងនេះអត់ទេកំតើអីកំតើកំតើអីដាលីជុំអត់ដណ្ដោដូចទៅតែត្រូវទាញអើយរួចផាត់ពីនរោដល់គូឲ្យខ្លាញ់តែក៏ខ្លាចថាធ្លាក់ទៅវិញម្ដងទៀតបន្តិចទៀតមកវិញចាំសិនទៅលីអូណែមិនចាំឲ្យនាងបានបដិសេធអ្វីគេដាច់ចេញពីបន្ទប់និងបិទភ្នែកក្តាប់ដៃណែនពេលបានលឺសម្ដីជុំរបស់ដាលីតាមពីក្រោយលីអូកុំលីអូខ្ញុំខ្លាចលីអូណែខៀងសម្ដីជុំដល់គូអនុញ្ញាតរបស់ស្រីតូចដល់ការបិទទ្វារគេតែត្រូវមនុស្សចំណិតម្ដងទៀតដល់លើកនេះដាមៀនក៏ទទួលបាត់ច្បាស់ហីណែណែប៉ែនរិទ្ធសិ័យកំឡោះកំពុងខាំងខ្លាំងដូច្នេះទៅកំហុកដល់សម្លេងរឹងកំព្រឹសធ្វើឲ្យដាមៀនអត់ភ្ញាក់មិនបានពេលលើកបាត់នោះនៅមន្ទីរពេទ្យបន្ទប់សម្រាប់របស់សន្ត្រាឆាប់មកសន្តាគារដែលខ្ញុំសម្រាប់ភ្លាមលីអូណែបញ្ជាព្រមទៅរុញទ្វារបន្ទប់ក្បែរចូលទៅអាចរៃ
លឿនៅស្បាត់លឺលឺហើយក៏តាត់ជន់តន្ត្រំមិនស្ដាប់សម្លេងធ្ងោសុំការយកយល់ពីអ្នកមកខាងទៀតអើកុំអូអូកុំអាចឹងហើយអាមុខយីលឿនៅមកខ្លោបខឹងដូចចង់សម្លាប់អ្នកណាឲ្យបានបែបនេះគេតាត់ជាច្រានជើងដល់ថ្នាក់ជើងរបស់ខ្លួនឯងក្រហមដែរច្បាស់ច្បាស់ដល់មានហើយច្បាស់ប្រុសស្ដាប់សម្លេងហើយលីអូណេប្រហែលមិនស្ដាប់អ្នកណាទាំងអស់ខ្លាចថាមានរឿងអ្វីកើតឡើងចំពោះសាតានកំណាចដល់លងលក់ហើយភ្ញាក់វិញដល់ភាពក្តៅក្រហាយបែបនេះមកឆាប់ពេលនេះខ្ញុំកំពុងជន់តន្ត្រំអាចចង្រៃម្នាក់មិនដឹងថាវាងប់មុនពេលដែលឯងមកដល់ឬអត់លីអូណេប្រាប់ដល់សម្លេងដង្ហក់ប្រុសបញ្ជ័យកំឡុងតាត់មួយទំហឹងជាច្រានដងនឹងហត់ជាងពេលដែលបញ្ជ័យកំឡុង13 fitness ទៅទៀតមានរឿងអីកើតឡើងដែលមានឆ្លោះទឹកមុខបាលីអូណេខឹងថ្នាក់នេះបង្ហាញថាប្រកាសជាមានរឿងអាក្រក់កើតឡើងអាចចង្រៃនៅបន្ទប់ក្បែរនេះវាចង់ចាប់រំលោភដាលីឬជាសេះកំឡោះប្រាប់ដល់សម្លេងដង្ហក់ខំធៀមគ្រឹកគ្រឹកហើយក៏ធាក់តន្ត្រំមួយទំហឹងសម្លេងធ្ងន់ធ្ងរចិត្តស្លាប់របស់ប្រុសចង្រៃម្នាក់នោះធ្វើឲ្យដាមៀងកាន់តែខ្លាចហើយរហ័សប្រាប់ច្បាស់ច្បាស់ច្បាស់ធ្វើចិត្តឲ្យស្ងប់សិនខ្ញុំនឹងទៅឥឡូវនេះកុំអាចធ្វើអីខ្លាំងខ្លាពេកមនុស្សចំណិតប្រាប់ដល់សម្លេងញ័រប្រុសបសិនលីអូណេលបណ្ដាលទោសៈធ្វើបាបមនុស្សដល់ថ្នាក់ស្លាប់ប្រកាសជាមិនមែនជារឿងល្អតែក៏មិនបានចម្លើយពីច្បាស់ព្រោះអ្នកមកខាងទៀតចុតបាត់មុនទៅហើយទៅសវ័យជើងអាក្រសេមកកាន់យ៉ាងបន្តិបន្តាខ្ញុំត្រូវទៅសិនហើយច្បាស់មានរឿងបន្តបើអ្នកនាងមានការអីតែរកខ្ញុំបានចាស់សានត្រាឆ្លើយនៅមើលក្នុងធំទលីរបស់ដាមៀនដែលមនីមនីចេញពីបន្ទប់ទៅដល់ខ្សែភ្នែកភ្លឺភ្លេងនាងបានលឿនលីអូណេនិយាយគ្រប់យ៉ាងតាមរយៈសម្ដែងដាប់លឺចេញមកហើយក៏ញញឹមដល់ការសំចិត្តពេលដឹងថាដាលីត្រូវមនុស្សប្រុសចាប់រំលោភអញពិតជាគួរអសង្វេគមែនយ៉ាងម៉េចដែរធ្វើខ្លួនតឹងខ្សោយជួយខ្លួនឯងមិនបានទៅត្រូវគេឆាឆៅពិតមែនស្រីស្អាតស្អាតម្នាក់ឯងមិនបានមានអារម្មណ៍អាណិតឬយកយល់គូប្រជែងបេះដូងសូម្បីតែបន្តិចព្រោះបលីអូណេផ្ដាល់ចំណាប់អារម្មណ៍អ្នកណាខ្លាំងជាងខ្លួនឯងក៏ចាត់ទុកថាជាសត្រូវបេះដូងដែលមិនព្រមចាញ់ជាដាច់ខាតឥឡូវនេះឯងនឹងត្រូវមើលដកខ្សែភ្នែកចម្លែកពីលីអូណេហើយខ្ញុំចង់ដឹងពិតមែនថាបើរឿងនេះបាច់ធ្លាយចេញទៅឯងនៅមានមុខនៅក្បែរគេទៀតដែរទេដល់មានធ្វើដំណើរមកដល់សន្តិគមប្រណិតក្នុងពេល10នាទីដែលខ្លាចថាច្វាយនៅសម្រាប់មនុស្សដែលខ្លះហានទៅប៉ះពាល់នារីក្នុងដួងចិត្តដល់ថ្នាក់ស្លាប់មុនឬនៃគ្រប់គ្នាដឹងច្បាស់ថាដាមលីជាមនុស្សទី1ដែលសាតាំងកំឡោះផ្ដោចំណាប់អារម្មណ៍ស្លាញ់ហួងហាយសឹងតដាក់ក្នុងបាត់ដៃក៏មិនដឹងថាអ្នកដែលសួយម្នាក់នោះគិតយ៉ាងម៉េចទៅហ៊ានទៅប៉ះពាល់ដល់លីបានសង្ស័យថាជារាសីនេះសួយពិតមែនច្វាយគេក៏ទ្វាហៅព្រោះទ្វាបន្ទប់ចាក់សោទៅចូលទៅមិនបានច្វាយខ្ញុំដាមានគេប្រាប់ដល់ចិត្តអន្តរសាព្រោះបើសិនប្រុសម្នាក់នោះស្លាប់ប្រកាសជាមានរឿងធំនាទីបន្ទាប់ក៏ព្រោះខ្យល់ដង្ហើមដល់ការធូរទ្រង់បន្តិចពេលទ្វាត្រូវបើកហើយឃើញរាងខ្ពស់ធំរបស់លីអូណេលមានញើសជោកច្បាស់នេះមានរឿងអីកន្លងដល់មានសួរព្រមទៅមើលទៅជុំវិញបន្ទប់អាមកចាក់បន្ទប់វាតាំងចិត្តរំលប់ដាលីសម្លេងរបស់លីអូណេលបើលឺចាញ់តាមជើងថ្មីធ្វើឲ្យអ្នកស្ដាប់ព្រឺសបខ្ជាក់ខ្ជាក់ហើយដល់មានអសម្ដីពេលឃើញរាងកាយរបស់មនុស្សប្រុសចិត្តអាក្រក់ម្នាក់នោះរាងធំក្រអាចដេកលើឥតមានស្លាកស្នាមនៃការត្រូវធ្វើបាបយ៉ាងច្បាស់ដោយដកដង្ហើមចង្រិតហើយមានឈាមប្រឡាក់ពេញរាងកាយវាមិនតាន់ងាប់ទេលីអូណេប្រាប់ដល់សម្ដីសក់ក៏ក្រាស់ដែរមិនធ្វើមនុស្សចម្រិតមានអារម្មណ៍ល្អសោះនេះចាំវាភ្ញាក់ហើយក៏ជึกលើកគប់ក្បាលវាទៅទោះជាស្នាក់នៅសន្តិគមបែបនេះបានតែវាក៏មិនប្រមាណទេគេនិយាយដល់ការគុំគូនឹងស្អកខ្ពើមដាមៀងក៏បានតែលបលើទឹកមាត់ស្រាំជើងក៏របត់ចេញពីជើងបង្ហាញថាពេលនេះលីអូណេខឹកដល់ថ្នាក់អាចសម្លាប់មនុស្សបានពិតមែនឯងចាកកបោះសម្អាតគ្រប់យ៉ាងផងស្អីដែលខ្ញុំចាំនេះ
ក៏ចាត់ការដែរខ្ញុំត្រូវដាស់លាបាទដែលមានអនក្បាលទទួលទើបលីអូណេដាចេញទៅដល់ការគុំគួនដែរមិនបាត់ងាយងាយប៉ែលែងមានសាតានហើយដែលមានក៏ត្រូវព្រឹកខ្ចាត់ដង្ហើមម្ដងទៀតគេមើលទៅមនុស្សអាក្រក់ដែលដេកដកដង្ហើមចង្រិតដល់ការខ្វល់ខ្វាយព្រឹសមិនដឹងថានិយាយគ្នាយ៉ាងម៉េចសង្ឃឹមថារឿងនឹងមិនខ្លាំងខ្លាជាងនេះទៅចាស់គេរងូរងោម្នាក់ឯងមិនដឹងថាជួយបានឬអត់តែយ៉ាងណាក៏ត្រូវតែស៊ូបន្តិចទៀតតែរឿងដែលដាមានអធិដ្ឋានបែរជាមិនបែបនោះព្រះសន្ត្រាទេទៅមិត្តអ្នកកសាត់ដែលនៅអេស្ប៉ាញគិតថាជាអ្នកកសាត់ដែលស្គាល់គួរតែមានមិត្តរួមអាជីពនៅស្វីសនេះដែរយ៉ាងម៉េចដែរសន្ត្រាអ្នកកសាត់ស្រីជនជាតិអេស្ប៉ាញទទួលទូរស័ព្ទហើយរាក់ទាក់ដល់សម្លេងស្រស់ស្រាយខ្ញុំមានព័ត៌មានចង់រាយការណ៍សន្ត្រាលក្ខណៈញញឹមមិនចិត្តអ្វីដែលជាភាពវិនាសរបស់ដាលីគឺជាក្តីសោករបស់ខ្លួនឯងទាំងអស់រឿងស្អីដែរអាចយកសរសេរព័ត៌មានបានទេនេះមិត្តអ្នកកសាត់សួរកាលពីមុនបានសរសេរព័ត៌មានថាលីអូណេលមានសម្បត្តិភាពជាមួយមិត្តក៏ព្រះតាសន្ត្រាព្យាយាមស្នើព័ត៌មានឲ្យសរសេរប៉ុន្តែបន្តមកក៏ត្រូវលុបតាមបញ្ជីរបស់លីអូណេលព្រោះគេមិនពេញចិត្តឲ្យមានរឿងព្រានារីតែព័ត៌មានលើកនោះក៏ធ្វើឲ្យសន្ត្រាមានឈ្មោះថាជានារីមានមន្តស្នេហ៍ម្នាក់របស់អេស្ប៉ាញតែម្ដងមានតាលើកពីសរសេរព័ត៌មានបានទៅទៀតស្អីគេដែរព័ត៌មានមនុស្សស្រីលីអូណេលសាន់ឆេសត្រូវគេរំលោភនៅស្ថានទូតស្វីសឬបែបនេះសរសេរព័ត៌មានបានទេស្អីគេលីអូណេលដាចូលបន្ទប់ដល់ការមួម៉ៅព្យាយាមធ្វើចិត្តឲ្យស្ងប់ព្រោះមិនចង់ឲ្យដាលីត្រូវភ័យខ្លាចទៀតទុកនាងចាស់ម្នាក់អាយុប្រហែលជាយំហាភ្នែកអស់ហើយហើយក៏ពិតមែនព្រោះស្រីតូចយំតាតដេកលក់លើក្រែទៅហើយគេដាចូលបន្ទប់ទឹកដើម្បីងូតទឹកជម្រះញើសដាចូលខ្លួនហើយក៏សវ័យយកកន្សែងជូតខ្លួនជលក់ទឹកដែរដាត់ឆេះរាងខ្ពស់ធំអង្គុយនៅកែមក្រែនឹងអង្អែតដៃនាងដល់ការព្រួយបារម្ភរាងកាយរបស់នាងតែជាស្រេបធ្វើឲ្យលួសប្រលឹងដល់ប្រាប់មិនត្រូវគេសង្កត់ថាបត្រង់ស្មាហើយយកភាពរឹងមាំរបស់ខ្លួនមកវិញសឹមទៅសំឡេងក្រឡូរងូរងោដល់ការសោកស្ដាយបើគេមិនទុកនាងចាំម្នាក់ឯងប្រកាសជាមិនកាត់រឿងបែបនេះទេឈឺត្រណះខ្លះដាច់ឆេះកាន់តែនិយាយសំឡេងរបស់លីអូណេក៏កាន់តែយល់ខ្លាំងដល់លាធ្ងោតិចៗជ្រួចចិញ្ចាំទៀងដល់នៅបាត់ភ្នែកសំឡេងធ្ងោរបស់ចេញពីបបោមាត់ដល់ហាមានរបួសធ្វើបែដងអ្នកមើលញយរញ្ជួយគូឲ្យខ្លាចកាយភ្នែករបស់គេក្រហមងៀងទាំងខ្លាចទាំងសោកស្ដាយដល់រឿងបែបនេះកាត់ឡើងចំពោះនាងក្រាន់តែឃើញរឿងទៅច្រឡំមានស្នាមចំខ្លាំងប៉ុណ្ណាក៏ធ្វើឲ្យត្រំលែងបានខ្លាំងប៉ុណ្ណោះចង់តែទៅដល់អាមនុស្សចង្រៃម្នាក់នោះម្ដងទៀតតែក៏ទប់ចិត្តបានគេដោះអានឹងសម្ពុតខ្ចីសម្ពុតពើខ្ចីរបស់នាងចាញ់ថ្នមថ្នមរឿងកាយសាររលងរបស់នាងក្រមមានតែស្នាមក្រហមដែលសារត្រូវខោអាក៏កាត់ធ្វើឲ្យលីអូណេញោពេញខ្លួនដាច់ឆេះលីអូណេនិយាយអ្វីមិនចេញលើដៃអង្អែលមកស្រស់ដែលស្លេកស្លាំងខ្លាំងក៏ឡោមមកដាលីមានតែរឿងឈឺខ្លួនរហូតគិតថាបន្ទាប់ពីនេះប្រហែលជាត្រូវមានវិធីសាស្ត្រជាច្រើនមកមើលថែសិនញ៉ារ៉ាសាន់ឆេសម្នាក់នេះហើយតែភ្លាមនោះការព្រះអ្នកកំឡោះក៏បាក់ធំធំព្រោះឃើញដំណាក់ឈាមប្រឡាក់ចប់សម្ពុតរបស់ដាលីដែរបេះដូងរឹងមាំក៏រង្គោះរង្គើសង្កតប្រេះបែករហ័សស្រាក់ខោក្នុងរបស់នាងចាញ់ហើយក៏ទាញភួនដណ្ដប់រាងកាយទៅទេស្អាតរបស់នាងប្រកបណាស់ថាឈប់ក្នុងរបស់ដាលីក៏ប្រឡាក់ឈាមលីអូណេសង់តែយំបែដងឈឺចាប់ដោយប្រេះបាយជាចម្រៀងអាចចង្រៃឯងធ្វើបាបប្រពន្ធយើងនៅកំឡោះស្រែកឆ្កោក្នុងចិត្តដល់ភាពវេទនាបំផុតគេក្តាប់ឈុតក្នុងរបាត់ដាលីចាប់រឿងកាញយុទ្ធត្រឹកមិនគិតស្អប់ខ្ពើមដែលនាងឆ្លងកាត់អ្នកណាតែឈឺចិត្តដល់ខ្លួនឯងផ្លាស់ស្រៀតបណ្ដោយឲ្យនាងនៅម្នាក់ឯងដល់ថ្នាក់កាត់រឿងអាក្រក់បែបនេះចង្រៃយោគេស្បាត់ហើយក្រោកចុះពីក្រែធ្វើឲ្យពុកនោះរង្គើហើយអ្នកដដេកលក់ក៏ភ្ញាក់ដល់ភាពមិញមាំងអាចចង្រៃលីអូណេតាំងចិត្តត្រឡប់ទៅបន្ទប់ក្បែរម្ដងទៀតចង់រករឿងឲ្យបានតែសម្លេងស្អោះស្អោះហៅគេពីក្រោយមុនលីអូ
ម្ចាស់ឈ្មោះងាកខ្វាប់ទៅតាមសម្ដែងហៅស្ទុះអាប់ស្រីទុយភ្លាមពេលនាងក្រោកឡើងហើយលោកដៃមកដោយសំជំនួយដាច់ឆេះនៅកំឡោះថាក្បាលនាងខ្លាំងខ្លាំងអោបណែនមិនព្រមលែងទឹកភ្នែកក៏រលីងរលងទាំងគុំទាំងអាណិតយ៉ាងខ្លាំងឈឺពោះខ្លាំងណាស់ដលាធ្ងោតិចៗប្រាប់កាន់តែធ្វើលីអូនខំមកក្រឹកក្រឹកដល់ការគុំគួនខំមកក្រឹកក្រឹកដល់គុំនំអាណិតស្រីតូចដែលហុយញើសចុកទឹកភ្នែកក៏រលីងរលងគេអោបនាងនាងអោបគេមិនលែងមិនដឹងថាដកខ្លួនចេញពីនាងបានពេលណានឹងបានទៅធ្វើបាបអាមនុស្សចង្រៃម្នាក់នោះបន្តបន្តទៀតចាំរឹកថ្នាំឲ្យត្រូវការអីផ្សេងដែរទេចង់រំចំមករបស់គេនៅរវិមរវិមលើថ្ពាល់មិនឈប់ហើយក៏នឹកឃើញអ្វីម្យ៉ាងទៅបីនាងចេញពីក្រេដល់នាងក្រមុំមិនតាន់បានតាំងខ្លួនទៅងូតទឹកសិនដាច់ឆេះគេប្រាប់ដល់ចាប់ភាពញាប់ញ័របន្តិចហើយភ្លាមនោះដាលីក៏មានអារម្មណ៍ថាមានអ្វីម្យ៉ាងខុសធម្មតាចំពោះខ្លួនឯងលីអូនាងហៅពេលអ្នកកំឡោះដាក់នាងឲ្យឈរនៅក្នុងបន្ទប់ទឹកយ៉ាងប្រឹងប្រយ័ត្នមានអីឬគេសួរតែមិនប្រឹងប្រសាភ្នែកជាមួយនាងសូម្បីតែមួយភ្លែតដែលមិនអាចមើលមុខនាងបានព្រោះជាអ្នកធ្វើឲ្យនាងត្រូវជួបរឿងអាក្រក់បំផុតក្នុងជីវិតខ្ញុំអឺដល់លាលើកដៃប៉ះបបោមាត់ដោយសារតែឈឺខ្ទឹកខ្ទោកទៅបាត់ដឹងថាមានរបួសច្រើនកន្លែងគឺខ្ញុំអឺកាន់តែនាងក្រមុំតាន់តឹងនិយាយដាច់ដាច់ខ្លាំងប៉ុណ្ណាក៏ធ្វើឲ្យលីអូនបន្ទោសខ្លួនឯងខ្លាំងប៉ុណ្ណោះគិតថានាងប្រហែលមិនហ៊ាននិយាយរឿងរ៉ាវដ៏គួរឈឺចាប់របស់ខ្លួនឲ្យស្ដាប់លីអូសម្លេងសត្វតន់ហៅម្ដងទៀតពេលអ្នកកំឡោះមើលទៅចម្លែកដល់ថ្នាក់សង្កេតឃើញមិនច្បាស់អឺខ្ញុំមានរដូវលោកជួយអឺទិញរបស់ឲ្យបន្តិចបានទេហើយលីអូណែលហាក់ដូចរួចផុតពីឋានរកពេលបានលើសំដីនេះគេចាប់ស្មានាងហើយរុញឲ្យចេញឆ្ងាយបន្តិចដើម្បីឲ្យបានឃើញមុខនាងច្បាស់ហើយក៏ឃើញថាដាលីកំពុងមានទឹកមុខមិញមាំងលេឡំភ័យខ្លាចឲ្យឃើញអឺខ្ញុំមានរដូវប្រហែលជាធ្វើឲ្យប្លាក់ក្រេដែរមុខស្រស់ក្រហមព្រឹងព្រឹងទាំងខ្មាស់ទាំងភ័យបន្តិចពេលស្ទាបចង្កេះខ្លួនអាចហើយមុខក៏កាន់តែក្រហមព្រោះមិនដឹងថាខោក្នុងបាត់តាណាគិតថាអាចនឹងរហែកដាច់ពេលដែលមនុស្សអាក្រក់ព្យាយាមចាប់រំលោភពេលនឹកដល់ត្រង់នេះទឹកភ្នែកក៏រលីងរលងម្ដងទៀតដោយសារតែធ្វើខ្លួនមិនត្រូវលេអូណារហ័សជួយទឹកភ្នែកឲ្យមុននឹងឆ្លេះឆ្លាសួរដល់ការសប្បាយចិត្តលេឡំសង្ស័យមានរដូវឬអើចាតែមិនដឹងថាសម្ពត់អឺនាងនិយាយបន្តមិនចាញ់ពេលនេះមានត្រឹមតែអាវវែងបិទបាំងរាងកាយអោះបងជាអ្នកដោះគិតថាជួយខ្លួនឲ្យអាចចង់ទៅងូតទឹកសិនតើបន្តិចទៀតបងចាញ់ទៅទិញឈុតនិងសម្លៃអនាម័យឲ្យអ្នកកំឡោះប្រាប់ដល់អារម្មណ៍ដាក់ដូចជាលើកដុំថ្មធ្ងន់ធ្ងន់ចេញពីទ្រូងរហ័សចាញ់ទៅខណៈដាក់ដាលីប្រកាសអ្វីមិនតាន់នាងខ្មាក់ដែលត្រូវពឹងពាក់គេគ្រប់រឿងសូម្បីតែរឿងផ្ទះខ្លួនបែបនេះតែភាពគួរស្រឡាញ់ទន់ភ្លន់របស់គេក៏ធ្វើឲ្យគេមាត់ញញឹមបានគ្រប់ពេលហើយក៏បដូរជាសម្លេងធ្ងន់តិចៗព្រោះឈឺរបួសចិត្តកំណត់ចង់មានរបួសឲ្យបានគ្រប់អតិតមិនដាច់ទេថាងដាលីនាងសួរខ្លួនឯងហើយក៏បាក់ផ្កាឈូកដើម្បីងូតទឹកជំរះរាងកាយជំរះស្លាកស្នាមរបស់មនុស្សចិត្តអាក្រក់នោះពេលឆ្លោះកញ្ចក់ដល់លាក៏ត្រូវដកដង្ហើមធំស្នាមចំស្នាមរាមដៃជាច្រើនធ្វើរាងកាយរបស់នាងក្រហមអស់ទោះលីអូណែធ្លាប់បន្សល់ស្នាមថាបជាច្រើនលើកច្រើនសាតែគ្រប់ការប៉ះពាល់ពោពេញទៅភាពទន់ភ្លន់កក់ក្ដៅផ្អែមល្ហែមមិនបានខ្លាំងខ្លាបែបនេះមកដឹងក៏ពេលនេះឯងថាការប៉ះពាល់របស់អ្នកណាក៏មិនទន់ភ្លន់ស្មើនឹងបរិយដែលមានឈ្មោះថាលីអូណែសាន់ឆេសទៀតទេចិត្តបានចម្លើយហើយតាដាលីនាងនិយាយម្នាក់ឯងតិចៗហេតុការដែលកើតឡើងនេះធ្វើឲ្យនាងដឹងរឿងជាច្រើនយ៉ាងហើយជឿជាក់ថាមើលមនុស្សមិនខុសទេវបុត្រម្នាក់នោះល្អទាំងរាងកាយនិងចិត្តគំនិតបើសិនលែងអរបុត្រពីដៃប្រកាសជាត្រូវឈឺចិត្តរហូតមួយជីវិតប៉ានេះលីអូណែសប្បាយចិត្តខ្លាំងណាស់ពេលបានលឺរឿងគ្រប់យ៉ាងពីមាត់របស់នារីក្នុងដួងចិត្តហើយដាលីនិយាយហេតុការក្នុងបន្ទប់ក្បែរឲ្យស្ដាប់ដោយចិត្តត្រជាក់
ខ្ញុំវល់វល់នៅមុខបន្ទប់ជាច្រើនលើកច្រើនសាភ្លេចឈឺក្បាលបានយ៉ាងម៉េចក៏មិនដឹងដាលៀននិយាយចាប់កំ plaign តាកាពិតមិនបានមានអារម្មណ៍បែបនោះព្រឹកខ្លួនរបស់នាងឡើងញ័រធ្វើអ្នកកំឡោះត្រូវអាប់លួងលោមនាងក្រមុំងូតទឹករីរះហើយពេលនេះបដូរឈុតដេកដែរស្លៀកបានស្រួលអង្គុយផ្អែកទ្រូងរបស់លីអូណែលលើក្រែទុនល្មើយដែលមានកាកាយក្តៅក្តៅនិងអាហារទុនទុនដាក់លើក្រែព្រមទាំងថ្នាំព្យាបាលអាការៈឈឺចុកចាប់និងថ្នាំព្យាបាលក្រិចថ្លោះជាច្រើនក្រាំព្រោះតែតស៊ូរកបំរើរួចផុតពីមនុស្សចិត្តអាក្រក់ធ្វើរាងកាយមានតែស្នាមចាំយូរជាណាស់តម្រាមតែវាចាប់ខ្ញុំបានហើយក៏សង្កត់ខ្ញុំលើអត់តែព្រោះវាមានរាងធំពេកទៅធ្វើយឺតយ៉ាវមិនថាជាដោះអាយរបស់ខ្ញុំឬដោះអាយរបស់វាសំនៃសើទុនសោកសៅព្រោះបើសិនអ្នកកំឡោះមកជួយមិនតាន់ក៏មិនអាចស្រមៃដល់ការឈឺចាប់របស់ខ្លួនបាននោះទេហើយលោកចៅទៅជួយខ្ញុំបានយ៉ាងម៉េចនាងសួរនៅរឿងដែលសង្ស័យព្រោះទ្វារសន្តិគមប្រណិតនោះជាទូទៅតែងតែចាក់សោដល់ស្វ័យប្រវត្តិស្រាប់ទៅហើយនាងគិតថាគេមិនគួរណាចូលទៅបានងាយៗហើយដឹងថានាងកំពុងធ្លាក់នៅក្នុងស្ថានភាពយ៉ាប់យ៉ឺននោះឃើញការធ្លាក់នៅមុខបន្ទប់ក្បែរល្មមវាក៏ទ្វារមិនអាចបិទជិតទៅបានលឺសំឡេងក៏មិនដឹងដូចគ្នាថាបើគ្មានវាបងនឹងស្លាប់រស់យ៉ាងណាលីអូណែលប្រាំធ្វើឲ្យស្នាមញញឹមបង្ហាញនៅលើគេមាត់របស់ដាលីគេដល់ថ្នាក់ចិត្តស្លាប់ជំនួសនាងដែលត្រូវធ្វើបែបរស់នៅជាមួយគ្នាយូរទៅដឹងថាប្រុសម្នាក់នេះគួរឲ្យស្រឡាញ់នឹងសានល្អខ្លាំងប៉ុណ្ណាបើសិនជានៅលែងខ្លួនរញច្រានគេទៅឲ្យឆ្ងាយប្រហែលជាត្រូវសោកស្ដាយបំផុតក្នុងជីវិតដែលបណ្ដោយឲ្យមនុស្សម្នាក់នេះរបូតពីដៃកំពុងជាចាត់ចាប់បានព្រះមេជាទីស្រឡាញ់រងចាំតាដាស្ដាប់ភាគបន្តនៅវេលាក្រោយទៀតបាយបាយ